វណ្ណភូមិទីតាំងស្ទឹងមានជ័យ គុណចំពោះបងប្អូនសិស្សានុសិស្សដែលមកពីសាលារៀនសុវណ្ណភូមិទីតាំងស្ទឹងមានជ័យដែលបានសម្ដែងល្ខោនយីកេក្នុងរឿងរឿងប្រកបដោយសមត្ថភាព